ជំរាបសួរប្រិយមិត្តអ្នកសាស្ត្រហាប៉ៃទាំងអស់គ្នាវត្តត្រឡប់មកជួបគ្នាជាមួយខ្ញុំក្នុងវីដេអូថ្មីថ្ងៃប្រហោះនេះបាទបោះយើងមានកម្មវិធីអាប់ដេតជាធម្មតាប៉ុន្តែសប្តាហ៍នេះមើលទៅអាប់ដេតតូចធម្មតាទេអត់មានតម្លើងវើសិនតម្លើងអីនាំឲ្យយើងពិបាកទេដោយសារបញ្ហាមួយចំនួនគេបានហ្វិចហើយនៅថ្ងៃនេះគេបន្តធ្វើការហ្វិចជាបន្តទៀតដូចជាមានបញ្ហាទៅកន្លែង ដែលគេផ្ដល់កដោផ្ដល់អីឲ្យគេក៏សុំធ្វើការអភ័យទោសជាមួយនឹងការផ្ដល់GP យើង5000 GP ដែរអានេះតាក់តងការលេង Friendly Match មានបញ្ហាមានអីបន្ទាប់មកអត់ដូចជាអត់មានអីទេអានេះតាក់តងក៏អាយតាក់តងអីហើយគេក៏ឲ្យ5000 GP ទៀតនៅក្នុង account យើងបន្ទាប់ពី update ហើយដូចគ្នាដែរសម្រាប់ម៉ោងនៃការចូលលេងវិញគឺអាចម៉ោង 3 ជាទូទៅប៉ុន្តែយើងអាចចូលបានមុនម៉ោង 3 ក៏ថាបានដែរនៅក្នុងប៉េសរបស់យើងហ្នឹងអានេះតាក់តងទៅនឹងការតកុងត្រា ការតកុងត្រាໃຫយទៅគឺប្រហែលដោយសារនៅពេលនេះលីជិនរបស់យើងចាប់ដើមអស់ហើយ60ថ្ងៃអញ្ចឹងបើសិនជាយើងអត់មានសអកុងត្រាខនថាក់រីញូវលអីយុទ្ធតតទៀតទេគឺយកមានអីទេក្រៅពីទុកចោលហើយយើងព្យាយាមបើកកិលាករថ្មីបើសិនជាបងប្អូនអត់មានការអាចទិញកាក់មាសពីខ្ញុំបានអាចឆាតចូលទៅក្នុង Facebook Page ប៉ែកមឌីមកខ្ញុំអាចទទួលលក់កាក់គឺខ្ញុំលក់ថោកថោកឲ្យទេបើសិនជាបងប្អូនចង់ទិញចូលទៅបើកដោយសារខ្ញុំរីខមមិន គឺព្យាយាមបើកកាឡាករថ្មីទៅព្រោះអីយើងអត់សម្បូរទេអាតិកិតដែលយកទៅតកុងត្រានឹងមិនងាយរកបានទេគឺមិនងាយហ្មងមានតែដកអ៊ីហ្វុតបលឲ្យដកបាន1 2អីហ្នឹងហើយកាឡាករយើងដប់20នាក់អញ្ចឹងតអត់អស់ទេទី1ទី2លីជិនដារីដែលចេញថ្ងៃហ្នឹងវិញយើងទៅមើលទាំងអស់គ្នាលីជិនដារីដែលចេញថ្ងៃហ្នឹងគឺមកពីក្លឹប Real Madrid Real Madrid នឹងគឺមានកីឡាករវ៉ាន់ដឺវ៉ាតដែលចេញនៅក្នុងថ្ងៃហ្នឹងឃើញថា rating គាត់ ហិងតិចគួសមដែរកៅ1អាប់មិចលេងតំណែង AMS ប៉ុន្តែគាត់លេង position game បានរហូតដល់ 70 team play style ក៏ប៉ុន្តែមិនចេញការធូកមួយហ្នឹងឯងការធូកមួយទៀតគាត់ថានេះមាន legendary ស្រាប់ខ្ញុំស្រួលបញ្យលបងប្អូនទាំងអស់គ្នាថា rating ប៉ុណ្ណឹងតែបើចេញរូបមួយទៀតការថ្មីទេមិនសូវប្រហែលទេមិនសូវឆាប់អារម្មណ៍នេះគឺជា Xabi Alonso Xabi Alonso បើអាប់ទៅហើយនៅគាត់ប៊ូសឡើងអាច 95 96 ដែរ aim ដែរអាហ្នឹងក្នុងឧទាហរណ៍បើសិនជាយើងអត់អាប់អីផ្សេងដាក់លេងហ្មងតែបើយើងយកគាត់ទៅអាប់ team play style ទៀតវាអាចខាតសល់ត្រឹម 92 ទេប៉ុន្តែ 92 93 អីខ្ញុំជឿថាខុសគ្នាបន្តិចតួចលេងទៅមុខបាននេះគឺជា Xabi Alonso ចេញថ្ងៃហ្នឹងក្នុងប្រអប់ Legendary Real Madrid ដូចគ្នាសល់មួយទៀតគឺ Raul Raul ចេញមកហើយថ្ងៃនេះបើកាត Legendary 93 លេងតំណែង SS Position game បាន 70 អញ្ចឹងបើអាប់គាត់ក៏អាប់ទៅអាចថាសល់ rating មិន 92 អញ្ចឹងហើយដាក់លេងបាន 94 95 អីគឺលេងគួសមហើយប៉ុននេះយើងមើល finishing គាត់ 87 បញ្ចប់ទីគឺច្បាស់តែតែតគាត់នៅលឿងទេ 75 អញ្ចឹងល្មមទេគួសមហើយការញាក់ការបោ control អីគួសមដែរអាចទទួលយកបាន hay speed 76 lmom lbuen 80 chênh đai pa tới lươn cu sam đai vậy tới quọt stơ tẹt hay pứt pứt phải chi bọc xai ga pi kia châu đi đơ sa khom 67 chăng nghĩ chạ xai ga pi kia châu ni ra u quọt chênh thai nưng đuôi khnia đai hay cam thi phsei phsei tiết đuôi chi ở miên ai ba thaim tê bong bọn ơi chăng ba ba nơ pây ni ba ba thi 1 ở miên ai to công tra cala co ba ba thi 2 cứ ở miên ca mi chăng miền đã ăn tinh cả mình bị nhóm tới trà trộn trong Facebook page về cả đi mau hay này cứ chơi tráng đầm lấy này cả lũ cả mình bỏ nhóm đặc biệt bốc ấy mà bốc ban rồi co mình ban ấy chat máu nhóm đừng para phải ở chỉ bàn hai thì hãy ok comment tên trên này YouTube riêng ban mà rồi khi subscriber hay complete show từ lên giveaway nào video trai nắng nhóm ban post video giveaway mỗi chun bong bóng complete show room lên tới nằm bay mẹ cả từ tu ban cả đầu bị rút nhóm này nhóm đừng đo chun bong bóng ở khi sản phẩm cả control វីដេអូនេះមកខ្លីៗប៉ុណ្ណឹងទេដោយសារកម្មវិធីក៏មានតែប៉ុណ្ណឹងអញ្ចឹងចាំជួបគ្នាវីដេអូក្រោយទៀតទៅបាយបាយ